ស្វាគមន៍មកកាន់ដំណឹងអនត្រាជាតិ Update Today ប្រធានាធិបតីអ៊ុយក្រែនលោក Volodymyr Zelensky បានមានប្រសាសន៍ការ២ម្សិលមិញថានៅពេលនេះអនាគតរបស់ប្រទេសអ៊ុយក្រែនទាំងមូលគឺពឹងផ្អែកទៅលើលទ្ធផលប្រយុទ្ធនៅក្នុងសមរភូមិខាងកើតហើយគណៈរុស្ស៊ីកំពុងតែវាយប្រហារឥតសំចៃដោយដើម្បីដណ្ដាមយកទីក្រុងបាម៉ូតនៅក្នុងសារវីដេអូថ្មីមួយលោក Zelensky បានមានប្រសាសន៍ថាស្ថានភាពកំពុងតែយ៉ាប់យ៉ឺននៅ phía ខាងកើតដ៏គួរឲ្យជាចាប់ខ្លាំងណាស់ពួកយើងត្រូវតែបំបាក់កម្លាំងសត្រូវហើយត្រូវតែគំទេចសត្រូវចោលឲ្យបាន ចំណតមគ្នានោ nu, ះលោកកប័ណ្ឌបន្ថែមថាតំបន់មួយដែលមានឈ្មោះថាប៊ីឡូហូវីកានិងតំបន់ម៉ារីនកាហើយតំបន់បាមុត និងតំបន់ផ្សេងផ្សេងទៀតក៏ដូចជាកន្លែងឯទៀតដែរគឺសិតតែជាកន្លែងកម្ពត់វាសនារបស់ប្រទេសយើងហើយតំបន់ទាំងនោះក៏ជាកន្លែងដែលត្រូវតែប្រយុទ្ធតស៊ូដើម្បីអនាគតរបស់ប្រទេសអ៊ុយក្រែនទាំងមូលផងដែរយ៉ាងណាមិញនៅក្នុងសមរភូមិយ៉ាងក្តៅកគុកនេះគេសង្កេតឃើញថាកងកម្លាំងអ៊ុយក្រែនបានបន្តស្លាប់និងរੂរបូសកាន់តែច្រើនប៉ុន្តែអ៊ុយក្រែនក៏បានត្រៀមទាហានពេទ្យដើម្បីព្យាបាលពួកគេនៅក្បែរសមរភូមិជួរមុកផងដែរលោកអាណេតដែលជាទាហានពេទ្យមួយរូបបានប្រាប់សារព័ត៌មាន រយទើថានៅថ្ងៃខ្លះលោកអាចឃើញទៅជារបស់ខ្លួនរហូតដល់ដល់20អ្នកโรงរបួសធ្ងន់នឹងស្រាលដោយបញ្ជូនមកតាមរົດពេះដែរត្រឡប់មកព្យាបាលវិញក៏មានដែរគណៈក្របនៅតែបន្តបាញ់ផ្លោងទៅវិញទៅមកភ្នាក់ងារសារព័ត៌មាន Adonet បានរាយការណ៍ថាមានស្ត្រី2អ្នកទៀតហើយបានបាត់បង់ជីវិតហើយមានមនុស្ស3អ្នកផ្សេងទៀតកំពុងតែโรงរបួសនៅក្នុងទីក្រុងวอนូវ៉ាកា ចុមបញ្ញរឿងថ្មីនេះភ្នាក់ងារស៊ើបការណ៍របស់រុស្ស៊ីបានស្វែងរកផុសតាំងទៅនឹងកលាយការតហើយបានចោតអ៊ុយក្រែនថាគឺជាអ្នកនៅពីក្រោយការវាយប្រហារសម្រាប់ប្រជាពលរដ្ឋស៊ីវិលខ្លួនឯង តាមការបញ្ជា២00ទើក្រុងនៃរងកាវីប្រហាថ្មីនេះគឺត្រូវបានគ្រប់គ្រងដោយរុស្ស៊ីចាប់តាំងពីថ្ងៃទី11ខែមីនាឆ្នាំ2022មកម្ល៉េះសូមបញ្ជាក់ថាជុំពូរុស្ស៊ីការដណ្ដើមយកទីក្រុងប៉មុតគឺជាជោគជ័យដ থম ួយដែលខ្លួនអះអាងថាអាចបើកផ្លូវដល់កងកម្លាំងរុស្ស៊ីក្នុងការឡោមពត់យកដំបន់នៅទឹកដីមូលបាន ថ្នាក់រដ្ឋបាលរបស់ប្រធានាធិបតីជូបៃដិនបានប្រកាសបន្ថែមរយៈពេលស្នាក់នៅដល់ប្រទេសអ៊ុយក្រែនរាប់ពាន់អ្នកដែលកំពុងតែជ្រកកោននៅក្នុងប្រទេសខ្លួនគណៈលក្ខខណ្ឌអនុញ្ញាតឲ្យស្នាក់នៅរយៈពេលមួយឆ្នាំរបស់ពលគេចិត្តផាត់កំណត់តាមសារព័ត៌មានអាចារ្យសារាបានបន្តឲ្យដឹងថាព័ត៌មានថ្មីនេះត្រូវបានផ្សព្វផ្សាយឡើងមានយូរប្រហែលបន្ទាប់ពីសង្គ្រាមឈលៀនពីការចាប់ដណ្ដើមដាររុស្ស៊ីមកលើអ៊ុយក្រែនឈានចូលខួបមួយឆ្នាំដែលនាំឲ្យពលរដ្ឋរាប់លានអ្នកត្រូវបង្ខំចិត្តជំនះខ្លួនចែងពីស្រុកកំណើត ពាក់ព័ន្ធទៅនឹងរឿងនេះក្រសួងសន្តិសុខមាតុភូមិរបស់អាមេរិកខាងបានបានដឹងថាមានពលរដ្ឋអ៊ុយក្រែនជាង25,000នាក់បានឆ្លងចូលទឹកដីអាមេរិកខាងតាមរយៈព្រំដែនភាគខាងត្បូងប្រទេសម៉ិកស៊ិកហើយជាមួយនឹងសេចក្តីប្រកាសថ្មីនេះពួកគេអាចបន្តជោគកោននៅអាមេរិកបានលើសរយៈពេល1ឆ្នាំដែលជារយៈពេលការកំណត់ដំបូងយ៉ាងណាមិញពលរដ្ឋអ៊ុយក្រែនជាង118,000នាក់ទៀតក៏ត្រូវបានអនុញ្ញាតឲ្យចូលสหរដ្ឋអាមេរិកតាមរយៈគម្រោងមនុស្សធម៌ផងដែរ កអាណាន្យតហើយពរដ្ឋដោយក្រែនបន្តស្នាក់នៅនេះក៏មុខជាមួយនឹងអត្ថប្រយោជន៍បន្ថែមផងដែរដោយជួយក៏ផ្ដល់ឲ្យពួកគេនៅសេវាកម្មថែទាំសុខភាពជំនួយស្បៀងអាហារនិងការកាត់បន្ថយក្តីបារម្ភជំនួយសិតជ룹កោនស្រອບច្បាប់នៅសហរដ្ឋអាមេរិកផងដែរដោយឡែកជំនួយរឿងចំណាក់ស្រុកនេះដែរពលរដ្ឋអាហ្គានីស្ថានរាប់ពាន់នាក់ក៏បានភៀសខ្លួនទៅកាន់សហរដ្ឋអាមេរិកផងដែរប៉ុន្តែខុសពីពលរដ្ឋអ៊ុយក្រែនមួយចំនួនពួកគេត្រូវឆ្លងកាត់នីតិវិធីតាំងតែងបំផុត បញ្ហានេះធ្វើឲ្យសាធរណជនធ្វើការរិះគន់ទៅកាន់រដ្ឋបាលលោកជូបៃដិនថាគំពងតែអនុវត្តស្តង់ដារពីរលើសបរិបទចំណាក់ស្រុកពាក់ព័ន្ធទៅនឹងប្រព័ន្ធមនុស្សធម៌របស់ខ្លួនមិនតែប៉ុណ្ណោះក្រមសិទ្ធិមនុស្សបានរិះគន់ចំចំទៅកាន់ផ្នែករដ្ឋបាលលោកជូបៃដិនថាបានចំណាយពេលយូរក្នុងការត្រួតពិនិត្យអាយកសារមនុស្សធម៌របស់បរិបទអាហ្គានីស្ថានឲ្យភាគច្រើនបានបដិសេធមិនឲ្យពួកគេចូលជ្រកកោនទៀតផង នៅពេលថ្មីៗនេះប្រធានាធិបតីបេឡារុស្សលោក Alexander Lukashenko បានជួបជាមួយអ្នកសម្ពាធគីនៅក្នុងប្រទេសអ៊ីរ៉ង់គឺលោក Abraham Raisi ដើម្បីធ្វើការចចាអតីលេខាពង្រឹងកិច្ចសហប្រតិបត្តិការរួមគ្នាគណៈប្រតិភូទាំងពីរសិត្តទៅជាប់ដំណកម្មរបស់สหរដ្ឋអាមេរិកដូចៗគ្នា ហើយងារសារព័ត៌មានអាស៊ីអរ៉ាប់របស់អេរ៉ង់បានចុះផ្សាយថាកិច្ចព្រមព្រៀងរវាងថ្នាក់ដឹកនាំទាំងពីរគឺផ្តោតជាសំខាន់ទៅលើគម្រោងផ្នែកដឹកជញ្ជូនកសិកម្មនិងឧស្សាហកម្មក្រោយចុះកិច្ចសន្យាជាមួយនឹងលោកលូកាសស៊ីនគោរួចប្រធានាធិបតីអេរ៉ង់លោកអាបរ៉ាហ៊ីមរ៉ៃស៊ីបានមានប្រសាសន៍ថាទំនាក់ទំនងរវាងអេរ៉ង់និងបេឡារុស្សគឺកាន់តែរឹងមាំនៅប៉ុន្មានឆ្នាំចុងក្រោយនេះហើយចំពោះសម្ព័ន្ធភាពផ្នែកសេដ្ឋកិច្ចវិញក៏មិនខុសគ្នានោះដែរបន្ថែមពីនេះប្រធានាធិបតីលូកាសស៊ីនគោ ដែលជាមិត្តជិតស្និទ្ធរបស់លោក Vladimir Putin បានលើកឡើងថាស្ថានភាពដែលបានកំលាក់លើប្រទេសខ្លួននឹងអ៊ីរ៉ង់ បានឆ្លើយប្រតិទិនទាំងពីររកឃើញនូវឱកាសថ្មីរួមគ្នាហើយក៏បានចែករំលែកចម្ងោលើបញ្ហាអន្តរជាតិនានាដូចគ្នាផងដែរសូមរំលឹកថាសេដ្ឋកិច្ចនៃប្រទេសអេរ៉ង់និងបេឡារុស្សបានរងតនកម្មពីអន្តរជាតិជាហូរហែក្នុងប៉ុន្មានឆ្នាំចុងក្រោយនេះសម្រាប់តនកម្មចម្បងដែលទម្លាក់មកលើបេឡារុស្សគឺពាក់ព័ន្ធនឹងបញ្ហាសិទ្ធិមនុស្សនិងបញ្ហារបបប្រជាធិបតេយ្យអំឡុងឆ្នាំ2000 រੂមទាំងការជួយអ៊ែរ៉ូស៊ីឆ្លៀនពីអ៊ុយក្រែនផងដែររយៈពេលមួយឆ្នាំចុងក្រោយនេះចំណាយអីរ៉ង់វិញតនកម្មពីលោកខាងលិចមកលើខ្លួនគឺពាក់ព័ន្ធទៅនឹងកិច្ចព្រមព្រៀងនុយក្លេអ៊ែដែលអាមេរិកបានដកចេញតាំងពីឆ្នាំ2018មកសូមអរគុណសម្រាប់ការតាមដានដំណឹងអនដ្រាជាតិ Update Today